មានបងប្អូនជាច្រើនមែនតែនដែលគាត់ comment នៅក្នុង clip របស់នាងខ្ញុំចែករំលែកតាក់ទងជាមួយនឹងវិធីសាស្ត្រសកចងចិត្តប្តីអញ្ចឹងណាតែពិត clip ហ្នឹងខ្ញុំចែកយូរហើយបងប្អូនចាហើយក៏មានបងប្អូនចូលទៅ comment ច្រើនហើយទីមួយគឺខ្ញុំសូមអរគុណបងប្អូនទាំងអស់គ្នាដែលចូលទៅ comment នៅក្នុងក្រោម clip របស់ខ្ញុំចាទាំងដែលវិជ្ជមានទាំងដែលអវិជ្ជមានក៏ប៉ុន្តែខ្ញុំចង់ចែករំលែកបងប្អូនថាយើងមិនអាចទៅបដូរនរណាម្នាក់បាននោះទេប៉ុន្តែ clip ចែករំលែកមួយនោះគឺការផ្លាស់ប្ដូរខ្លួនឯងចាការផ្លាស់ប្ដូរខ្លួនឯងបងប្អូនចាយើងមិនអាចទៅប្ដូរអ្នកណាម្នាក់ឲ្យគេធ្វើឲ្យដូចយើងគេធ្វើតាមយើងបានប៉ុន្តែយើងប្ដូរនិស័យខ្លួនឯងឧទាហរណ៍ថាបើសិនតែយើងធ្លាប់និស័យយើងធ្លាប់និយាយមិនល្អនិយាយគំរោះគំរើយចាយើងមកប្ដូរនិយាយរឿងល្អចាយើងមកប្ដូរការគិតល្អចំពោះស្វាមីរបស់យើងចាអញ្ចឹងការដែលយើងចង់ឲ្យជីវិតក្រុមគ្រួសារល្អជីវិតយើងល្អយើងត្រូវតែផ្លាស់ប្ដូរការនិយាយរបស់ខ្លួនឯងមិនមែនទៅផ្លាស់ប្ដូរចាស្វាមីឬក៏ផ្លាស់ប្ដូរបុគ្គលណាម្នាក់ទេគឺយើងត្រូវប្ដូរខ្លួនឯងជាមុនសិនចាបើសិនជាយើងអត់ប្ដូរខ្លួនឯងផងហើយយើងចង់ឲ្យគេល្អតាមយើងគេធ្វើតាមយើងគេបាត់បែនតាមយើងវាអត់អាចទៅរួចទេព្រោះគ្រប់បែបយ៉ាងគឺត្រូវតែប្ដូរពីខ្លួនយើងទៅសិនហើយមុននឹងប្ដូរខ្លួនយើងនឹងបងប្អូនក៏យើងត្រូវប្ដូរពី mindset ការគិតរបស់យើងទៅមុនទើបយើងប្ដូរទង្វើកាយវិការរបស់យើងភាសាការនិយាយរបស់យើងអានឹងពេលដែលយើងប្ដូរចំណុចទាំងអស់ហ្នឹងវារឿយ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 ទៅណាចាថ្ងៃណាមួយនឹងឃើញលទ្ធផលហើយចាអញ្ចឹងបងប្អូនទាំងអស់គ្នាឲ្យតន់នៅចំណុចកន្លែងនេះណាចាអញ្ចឹងកុំយល់ច្រឡំនៅរឿងអីផ្សេងចាចង់ប្រាប់បងប្អូនថាគឺអញ្ចឹងនៅពេលដែលយើងគិតរឿងដដែលដដែលនៅពេលដែលយើងនិយាយរឿងដដែលដដែលនៅពេលដែលយើងមានគំនិតដដែលដដែលចាអាទាំងអស់ហ្នឹងអាដដែលដដែលដែលយើងធ្វើយើងអីហ្នឹងគឺវាកើតឡើងលើជីវិតរបស់យើងហើយអញ្ចឹងហើយទើបខ្ញុំឲ្យទើបខ្ញុំចែករំលែកបងប្អូនទាំងអស់គ្នាថាប្ដូរមិនការមโนប្ដូរការគិតប្ដូរ mindset ប្ដូរភាសាការនិយាយប្ដូរកាយវិការរបស់យើងទើបជីវិតរបស់យើងល្អប្រសើរមិនថាចង់ប្ដូរកូនប្ដូរប្តីប្ដូរអ្នកណាក៏ដោយចាយើងត្រូវតែផ្លាស់ប្ដូរពីខ្លួនយើងទៅជាមុនសិន។